ไปกรอยขนองย้อนออกปนต่อหลายจานเต้นรันสุดใดจะมีโซ่บองปนยมกระปงทัดนัดตักใดคุมโอซาวสระวิเวงแคดบริษัทวันนี้อาหารก็ช่างไหลชื่อก็สมบูรณ์ได้ดาวดาวแต่ตอนนี้เพลย์เบอร์ไอ้เพลย์พาสเซนไอ้เพลย์เป็นตักเป็นได้อะวนchơi mà ស្រីបងប្អូននៅសូមជូនคลิปខ្លីនេះមួយគឺពាក់ព័ន្ធជាមួយ Playber បងប្អូន Playber នេះដល់កនេះនៅខាងឃុំអូសោមស្រុកវែងខេត្តពោធិ៍សាត់ហ្នឹងបងប្អូនមើលអាហ្នឹងថតតាណាបើសិនតែវាសាផ្លែទាំងអស់នេះផ្លែដូចផ្លែគោហើយបងឃើញទេគ្រប់ដើមអស់បងប្អូនពេលនេះខ្ញុំឆ្លៀតចុះលើឡានថតបន្តិចដោយសារមានការប្រញាប់ស្អាតបងប្អូនបាទwow អានតែចាណារយងរយងគ្រប់មេឃគ្រប់ធៀងហ្នឹងបងប្អូនអើយមកណាទេអត់ដូចបើមានចន្លោះតាណាផងមកដើមមកទៅណាផ្លែម៉ែអូ